Okay, chẳng dương một đo trở nên đi, nó bây là dương lọcចូលទៅក្នុង Binance ហើយយើងនឹងឃើញផ្ទាំងបែបនេះអញ្ចឹងទៅលើខាងលើនេះខ្ញុំនឹងរៀបរាប់តាមក្រោយទាំងដូចគ្នាកន្លែង wallet order ផ្សេងខាងឆ្វេងដៃក៏ដូចគ្នាដែរខ្ញុំនឹងប្រាប់តាមក្រោយអញ្ចឹងឥឡូវហ្នឹងគឺយើងមើលនៅកណ្ដាលនេះព្រោះដោយសារឥឡូវហ្នឹងយើងទើបចាប់ផ្ដើមអញ្ចឹងយើងមើលតើយើងត្រូវ verify អីគេខ្លះអញ្ចឹងដំបូងយើងមើលនៅកន្លែងនេះគឺឈ្មោះ email ដែលយើងបាន log in ចូលហ្នឹងគឺ email របស់យើងហើយយើងមាន user ID អញ្ចឹង user ID នេះគឺជា user ID របស់យើងដែលយើងបង្កើតព័ត៌មានខាងក្រោមនេះគឺពេលយើងបង្កើតហើយនឹង IP របស់យើងអញ្ចឹងកន្លែងនេះវាដាក់ឲ្យយើង verify ឬក៏យើងមើលខាងលើនេះក៏យើងឃើញថា verify អញ្ចឹងយើងចុចនៅលើ verify នឹងក៏បាន verify នេះក៏បានឬក៏យើងចុចលើ verify ខាងក្រោមនេះក៏បានអញ្ចឹងដើម្បីងាយស្រួលខ្ញុំចុច verify ខាងក្រោមអញ្ចឹង verify ដំបូងគឺកន្លែង verify មួយនេះ enable Binance ឬក៏ Google Authenticator ហ្នឹងគឺកុំតន់យើងកុំតន់ verify វាណាព្រោះហ្នឹងខ្ញុំនឹងបញ្យល់តាមក្រោយទៀតព្រោះការ verify វាថ្ងៃក្រោយវាត្រូវការឲ្យបងប្អូន download Authenticator ហ្នឹងនៅក្នុងទូរស័ព្ទហើយការ log in log អីហ្នឹងបើសិនជាបងប្អូនអត់យល់ច្បាស់ទៅលើ Authenticator ហ្នឹងទេថ្ងៃក្រោយវានឹងមានបញ្ហាឬយើងបាត់ password បាត់អីហ្នឹងគឺពិបាកអញ្ចឹងយើង verify ទៅលើទូរស័ព្ទមុនណាអញ្ចឹងបងប្អូនចុចលើ verify ទៅលើ phone verification មកហើយបងប្អូនដាក់លេខទូរស័ព្ទមកលេខទូរស័ព្ទរបស់យើងលេខទូរស័ព្ទបានណាជួយដាក់របស់ខ្ញុំ338យើង request Gmail បងប្អូន Gmail email របស់យើងសិន request ទៅ email អញ្ចឹងវានឹងផ្សាយ email មកemail របស់យើងអញ្ចឹងយើង refresh មកនេះគឺលេខដើម្បីយើង verify អូខេយើង pass វាចូលមកហើយចំពោះលេខទូរស័ព្ទលេខ0ណែមក32358យើងវាកូដមកវានឹងផ្ញើលេខអូខេចាំបន្តិចអូខេនៅពេលដែលយើង verify អញ្ចឹងឡាយទូរស័ព្ទវាអត់ទាន់ឲ្យណាឡាយទូរស័ព្ទវាអត់ទាន់ឲ្យអញ្ចឹងដើម្បី security កន្លែង security key នេះគឺអានឹងសំខាន់ជាងគេអញ្ចឹងបងប្អូនត្រូវតែកត់វាទុកឲ្យស្រួលមែនតើអាហ្នឹងណាអញ្ចឹងយើង enable វាសិនមក enable វានៅពេលដែលយើង enable វាទាមទារឲ្យយើងបង្កើត authenticator អញ្ចឹងដដែលយើងឥឡូវយើងកំតនបង្កើត authenticator ហ្នឹងអីឥឡូវហ្នឹងយើង verify បានមួយហើយយើងចូលមកមើលកន្លែង dashboard របស់យើងម្ដងទៀតសិនអញ្ចឹងអានេះយើងដាក់ឲ្យ remind យើង letter មកព្រោះឥឡូវហ្នឹងវាទាមទារឲ្យយើងពីច្រើនគឺឲ្យយើងប្រើ authenticator អញ្ចឹងអូខេverify ហើយ authenticator បងប្អូនត្រូវដឹងពី authenticator អញ្ចឹងអានេះវាខ្ញុំនិយាយរឿង authenticator យើង verify ហើយព្រោះឥឡូវវាទាមទារឲ្យយើងត្រូវតែបង្កើតហើយឲ្យយើង verify ដើម្បីសុវត្ថិភាពជាមួយនឹង Binance តែម្ដងអញ្ចឹងចំណុចនេះគឺវាត្រូវការយើងបងប្អូនត្រូវយកចិត្តទុកដាក់ឲ្យលម្អិតច្រើនណាអញ្ចឹងសំខាន់មែនតើនេះខ្ញុំនឹងបញ្យល់បងប្អូនម្ដងមួយឲ្យច្បាស់ណាអញ្ចឹងដោយសារខ្ញុំអត់ចង់បង្កើតជាវីដេអូវែងពេកទេអញ្ចឹងយើងទៅខ្លីៗបានហើយដើម្បីងាយស្រួលបងប្អូនតាមដានហើយយល់ឲ្យបានច្បាស់ព្រោះវាសំខាន់អានេះយើងមិនបង្កើតឲ្យចោលវាសុទ្ធតែរឿងលុយកាក់អញ្ចឹងត្រូវប្រយ័ត្នមែនតើអញ្ចឹងវីដេអូនេះយើងធ្វើហ្នឹងហើយចូលមកវគ្គទៀតគឺយើងចូលទៅដល់យើង verify ហ្នឹងយើង download app ហ្នឹងយើងត្រូវ verify បែបណាដើម្បី
ភ្ជាប់ជាមួយ Binance ជាមួយនឹង Google Authenticator អរគុណបងប្អូនជួបគ្នានៅវីដេអូក្រោយ